សូមជូនរឿងសត្វក្រពើចាញ់បោកទន្សាយកាលពីព្រេងនាយមានទន្សាយដ៏ឆ្លាតមួយក្បាលឈ្មោះអាស៊ីថ្ងៃមួយអាស៊ីឃ្លានខ្លាំងណាស់វាបានសម្លឹងទៅត្រីម្ខាងនៃទន្លេហើយឃើញចំការឪឡឹកដ៏ធំមួយផ្លែឪឡឹកតាំងនោះមើលទៅផ្អែមឆ្ងាញ់ណាស់អូឪឡឹកទាំងនោះគួរឲ្យចង់ញ៉ាំណាស់ប៉ុន្តែទន្លេនោះធំហើយជ្រៅណាស់ អាស៊ីមិនចេះហែលទឹកទេតើវាអាចឆ្លងទៅបានដោយរបៀបណាស្រាប់តែវាបានឃើញក្រពើដ៏ធំមួយក្បាលកំពុងដេកលេងក្នុងទឹកអាស៊ីក៏នឹកឃើញល្បិចមួយសួស្តីបងក្រពើសុខសប្បាយទេហឹមអញចង់បានអីអាទុនសាយខ្ញុំកំពុងដេកព្រះមហាក្សត្របានបញ្ជាឲ្យខ្ញុំមករាប់ចំនួនសត្វក្រពើទាំងអស់នៅក្នុងទន្លេនេះដើម្បីប្រទានរង្វាន់ ពេលឮពាក្យថារង្វាន់ក្រពើក៏ត្រេកអរជាខ្លាំងរង្វាន់ណាពិតមែនឬតើឯងចង់ឲ្យយើងធ្វើអីហៅបងប្អូនរបស់បងមកហើយតម្រង់ជួរគ្នាពីត្រីនេះទៅត្រីនោះដើម្បីឲ្យខ្ញុំដើររាប់បានងាយស្រួលក្រពើក៏ហៅគ្នាមកហើយតម្រង់ជួរជាស្ពានឆ្លងទន្លេ1 2 3 4 5និង6អាស៊ីបានលោតទៅដល់ត្រីម្ខាងយ៉ាងសុវត្ថិភាព វាបានរត់ទៅរកឪឡឹកហើយចាប់ផ្ដើមស៊ីយ៉ាងឆ្ងាញ់ពិសាឆ្ងាញ់ណាស់ផ្អែមណាស់ហេអាទុនសាយចុះរង្វាន់របស់យាយនៅឯណាឯងរាប់ចប់ហើយឬនៅហាហាគ្មានរង្វាន់អីទេខ្ញុំគ្រាន់តែចង់ឆ្លងមកស៊ីឪឡឹកតែប៉ុណ្ណោះអរគុណដែលធ្វើជាស្ពានឲ្យខ្ញុំពួកក្រពើខឹងខ្លាំងណាស់ហើយហែលចេញទៅអាស៊ីស្រាប់តែមានអារម្មណ៍មិនល្អគាត់បានប្រើប្រាជ្ញាប៉ុន្តែគាត់បានកុហកអាស៊ីបានរៀនថាប្រាជ្ញាគឺល្អប៉ុន្តែការស្មោះត្រង់ចំពោះអ្នកដទៃគឺសំខាន់ជាងដើម្បីរក្សាមិត្តភាព។